តន់និយាយផងសោចបារម្ភខ្លួនសោចហ្នឹងមិនថាសោចទេព្រោះរឿងស្រាតខោរឿងស្រាតខោឬរឿងសោចហ្មងមានតែថ្មីរឿងដែលគេគិតថាសំបើមតែវាទៅកំ pl ែងរឿងអត់មានអីក្រៅតែពីដែលគេគិតថាអានឹងវាអស្ចារ្យវាលឿនមែនតែនតាមពិតវាមើលទៅវាកលន់ឆេះវាប្រៀបបីដូចជាចេះបងប្អូនមនុស្សអស្ចារ្យបច្ចេញរត់ក្រោះមកបច្ចេញកងតបមកយើងមើលទៅសំបើមកស្រាប់តែចុងបញ្ចប់ដេញចាប់អីគេដេញចាប់កែបដេញចាប់កែបអានឹងវាសោយត្រង់ហ្នឹងបងប្អូនណាឥឡូវដែលខ្ញុំដាក់ចំណងជើងចេះម៉ករ៉ានីនមុនពេលដែលអឺរ៉ុបខ្ញុំនិយាយអឺរ៉ុបមកអឺរ៉ុបមានអ៊ីតាលីមានបារាំងមានអេស្ប៉ាញបូរ៉ែនសូគេប្រកាសបិទប្រទេសប្រកាសបិទគឺនៅខែ3ហ្នឹងគេប្រកាសបិទប្រទេសបានមួយសប្តាហ៍អាមេរិកប្រកាសបិទប្រទេសដែរបានមួយសប្តាហ៍របបហ៊ុនសែនគេធ្វើជាអាត្រឹមត្រូវគេត្រឹមត្រូវណាគេចេញសេចក្តីប្រកាសមួយហំហែងណាកណ្ដឹងបានសរសារប្រាប់ឯងបងប្អូនខ្មែរជឿសុខា property គេចេញលិខិតថាឥឡូវដើម្បីការពារកូវីដរដ្ឋាភិបាលកម្ពុជាបានបិទមិនឲ្យប្រទេសអឺរ៉ុបនិងប្រទេសអាមេរិកជើងយន្តហោះចូលប្រទេសកម្ពុជាឡើយអានេះគេបិទខ្លួនគេហ្នឹងទោះជាបើកក៏អត់មានអ្នកណាជីទៅស្រុកខ្មែរដែរហើយកុំថាឡើយជីឆ្លងដែនគឺសំបីតែចេញក្រៅផ្ទះពួកគេផាកដែរនៅអាមេរិកឃើញគេបាតកម្មដោយកលែងខ្លះមិនឲ្យចេញក្រៅផ្ទះនៅបារាំងមើលមនុស្សនៅតែក្នុងផ្ទះមែនទេចាំបាច់ពលានហោះមានតែយន្តហោះនៃស្ថានទូតបារាំងឬយន្តហោះស្ថានទូតអាមេរិកដែលប្រជាជនគេជាប់គាំងអ្នកខ្លះគេមានជំងឺអ្នកខ្លះគេត្រូវការថ្នាំនៅក្រៅប្រទេសនៅកម្ពុជាអានឹងគេយកយន្តហោះទៅដឹកនៅក្នុងតម្លៃថោកឧទាហរណ៍ថាតម្លៃយន្តហោះដែលយើងទិញហ្នឹងជិត1000គេយើងទិញនោះតែ100 200អញ្ចឹងទៅអាហ្នឹងគេទៅដឹកជនជាតិគេត្រឡប់មកវិញហើយដល់ឥឡូវដូចហំហែងទៀតហើយបងប្អូនណាខ្ញុំមើលថ្ងៃនេះភ្នំពេញប៉ោះក៏មើលប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងទៀតក៏មើលបារាំងបើកប្រទេសនៅថ្ងៃទី11បារាំងបើកប្រទេសបាន9ថ្ងៃហើយប៉ុន្តែដែលខ្ញុំថានឹងបើកប្រទេសនៅក្នុងការរដ្ឋបတ်អ៊ីតាលីក៏បើកដែរបើកនៅក្នុងការរដ្ឋបတ်មានន័យថាបិទដោយកន្លែងប្រាំងបិទដោយកន្លែងកន្លែងរត់ភាគច្រើនអត់ទាន់បើកទេនេះបើកដោយកន្លែងបិទដោយកន្លែងអេស្ប៉ាញក៏បើកដែរអាមេរិកដូណាល់ត្រាំថានឹងបើកប្រទេសប៉ុន្តែនៅតាមរដ្ឋនីមួយនីមួយអាចបធូរទៅលើការធ្វើដំណើរបានហើយដល់តែពេលអញ្ចឹងឥឡូវប្រទេសអឺរ៉ុបបើកស្រាប់តែរបបហ៊ុនសែនមហាខ្វាន់ចេញលិខិតថាប្រទេសកម្ពុជាបានបើកឲ្យអឺរ៉ុបនិងអាមេរិកចូលប្រទេសកម្ពុជាវិញហើយហើយនោះមានស្គរដំមានស្គរដែលគ្នាអ្នកដែលមិនដឹងវាមានដូចចែបងប្អូនវាមានអ្នកដែលមិនដឹងហើយវាមានអ្នកដែលដឹងហើយធ្វើឈួតណាអ្នកដឹងហើយធ្វើឈួតអានឹងវាបានផលប្រយោជន៍អ្នកណែគ្នាមិនដឹងនោះអានឹងគេមិនបន្ទោសទេប៉ុន្តែគ្នាអ្នកខ្លះណាគេថាអូអបអសាតោអបអសាតោឥឡូវនេះបានចូលមកក្នុងប្រទេសកម្ពុជាបងប្អូនណានៅអឺរ៉ុបខ្លះបងប្អូនណានៅអាមេរិកខ្លះបងប្អូន
ណានៅអ៊ីតាលីបងប្អូនណានៅបារាំងឥឡូវនេះណាយើងអាចទៅលេងស្រុកខ្មែរទៅលេងអង្គរវត្តអីបានហើយហើយសារមន្ទីរចាប់ផ្ដើមបើកបន្តទៅខ្ញុំថាអានឹងផេះទេអានឹងបោកទេបងប្អូនគឺដោយសារតែប្រទេសអឺរ៉ុបឥឡូវសរុំឯកបើកទ្វារប៉ុន្តែថ្ងៃនេះនៅក្នុងទំព័រ Facebook របស់លោកប្រធានសភារុស្ស៊ីតែខ្ញុំនិយាយថាអានទំព័រ Facebook សភារុស្ស៊ីខ្ញុំបានរៀនសូត្រនឹងកើនចំណេះដឹងមួយចំនួនអានទំព័រហ៊ុនសែនណាគឺមានតែការគំរាមកំហែងនិងការចាប់ចងគួរឲ្យតក់ស្លុតថ្ងៃនេះលោកប្រធានសភារុស្ស៊ីបានផុសអត្តបទមួយស្ដីអំពីលិខិតឆ្លងដែនដែលបញ្ជាក់ពីភាពស្វំនៃរូបរាងកាយរបស់មនុស្សទៅនឹងកូវីដ-មានន័យថាគំនិតរបស់សំរងស៊ីដែលផ្ដួចផ្ដើមគឺសង្គ្រោះមិនមែនតែកម្ពុជាទេគឺសង្គ្រោះមនុស្សជាតិនៅលើផែនដីដែលគាត់ដាក់ថាមោទនភាពកម្ពុជាមិនមោទនភាពគាត់ទេមោទនភាពកម្ពុជាមានន័យថាក្នុងនាមជាជនជាតិកម្ពុជាដែលមានមនុស្សល្អមានគំនិតដឹកនាំប្រទេសមានគំនិតជួយមនុស្សជាតិជួយសេដ្ឋកិច្ចនិងជួយវិបត្តិកូវីដ-ប៉ុន្តែដោយសារអកុសលកម្ពុជាជារបបប៉ុលពតទី2គឺគ្មានលទ្ធភាពនិងគ្មានឱកាសដើម្បីឲ្យសមរង្ស៊ីទៅដឹកនាំប្រទេសដោយសារតែប្រទេសវាស្ថិតនៅក្នុងកណ្ដាប់ដៃចៅនៅឡើយចៅមានអាវុធដើម្បីការពារអំណាចរបស់ខ្លួនអាកន្លែងនេះព្រីជីមិតហើយមកខ្ញុំលើកចំណុចមួយទៀតខ្ញុំចង់ឲ្យព្រីជីមិតប្រៀបធៀបរវាងគុណប្រយោជន៍គុណសម្បត្តិដែលយើងមើលឃើញហ៊ុនសែនអត់ចេះធ្វើឲ្យសោះយើងអាចនិយាយបានថាអវិជ្ជាតើហ៊ុនសែនណាក្រៅតែពីរៃលុយហើយបាត់ឆឹងក្រៅតែពីថាចំណាយ1000លានដុល្លារហើយបាត់ឆឹងក្រៅតែពីលុយ100លានដុល្លារហើយបាត់ឆឹងនឹងក្រៅតែពីទន្ទិញពាក្យថាជួយជួយជួយប៉ុន្តែមូលកុងតឺភ្លើងឡើងថ្លៃជួយជួយជួយប៉ុន្តែមិនអាចទៅជួយសម្រួលធនាគារឲ្យប្រជាជនបានតើហ៊ុនសែនក្រៅតែពីនិយាយអំពីរឿងអតីតកាលក្រៅតែនិយាយអំពីជួយខ្ចលហ៊ុនសែនសន្យាខ្ចលហេតុអីគាត់នៅកាន់អំណាចបើសូនរ៉ាសន្យាខ្ចលហីមិនសូនរ៉ាមិនទាន់កាន់អំណាចសូនរ៉ានិយាយថាជាខេវ៉ាន់ថាបើខ្ញុំដឹកនាំប្រទេសខ្ញុំនឹងចេះអានឹងខ្ញុំអត់សន្យាខ្ចលហីមិនព្រោះខ្ញុំមិនទាន់ដឹកនាំប្រទេសផាន់សុមនីប៉ុន្តែហ៊ុនសែនឥឡូវដឹកនាំប្រទេសហើយខ្ចលទាំងអស់ឯណាទៅលុយរៃអង្គាពីអង្គការរាប់លានដុល្លារឯណាទៅលុយថវិកា1000លានដុល្លារទុបទល់ជាមួយកូវីដណាឯណាទៅលុយជាង100លានដុល្លារបានសាប៊ូ1500រៀលមួយដុំឯណាទៅពាក្យថាបើករោងចក្រផលិតណាឯណាទៅពាក្យថាជួយអ្នកក្រក្នុងអំឡុងពេលកូវីដកូវីដជីអស់ហើយឯណាទៅពាក្យថាដោះស្រាយវិបត្តិអំឡុងពេលកូវីដបងប្អូននៅសកបរាំងនេះខ្ញុំនិយាយតែនេះតិចឥឡូវខ្ញុំចេញដើរបាននេះគាត់ថាត្រូវពាក់ម៉ាស់ជាទម្លាប់នៅសកបរាំងនេះណានៅលើរថភ្លើងគេយើងត្រូវមានសបត់យើងត្រូវទិញហ្នឹងហើយសបត់មួយវាមានអា1ម៉ោងអា2ម៉ោង1ម៉ោងហ្នឹងវាមាន1ម៉ោងវាមាន2ម៉ោងវាមាន3ម៉ោងវាមានដូចខ្ញុំណាដូចខ្ញុំហ្នឹងមានកាត
មានកាតអីចឹងទៅអញ្ចឹងឃើញសាគេជីទូទៅណាគេមានភ្នាក់ងារផាកឆែកសវត្តអត់សវត្តគេផាកដូចគ្នាប៉ុន្តែក្នុងអំឡុងកូវីដនេះណាគឺគេអត់ផាកបងនៅស្រុកបរាំងគឺអត់ផាកបងនេះជីឡានក្រុងជីរថភ្លើងជីសរៃអត់មានពលិសអត់មានណាទៅផាកហេតុអីកលៈទេសៈនេះគឺគេអត់ត្រូវរឹតច្បាច់កប្រជាជននេះអត់ត្រូវយល់លេះអត់លួយបើកប្រាក់ខែហើយទៅច្បាច់កអ្នកគូយុននិងអ្នករត់ម៉ូតូឌុបអ្នករត់តុកតុកប្រជាជនក្រីក្រដែលរលួយ 10,000 មិនបានទៅផាកគាត់ 100,000 ដុតម៉ូតូចោលហ្នឹងណាទៅយល់លួយដើម្បីទៅចូលកប៉ៅហ៊ុនសែនទិញនាឡិកានេះអត់អាចអត់មែនចឹងទេគឺអត់មកបងប្អូនអ្នកខ្ញុំអានអ្នកដែលនៅសំរាំងដឹងជិះអត់ផាកនេះអត់លែងព្រៃឲ្យចូលទៅគ្មានណាគេផាកអីទាំងអស់បើនេះគឺដូចជិះសេរីចឹងប៉ុន្តែតាមធម្មតាជិះត្រូវទិញសំបុត្រណាមិនខ្ញុំបាច់សំបុត្រទេខ្ញុំមានកាតរបស់ខ្ញុំមែនទេកាតជូនវាខ្លួនអញ្ចឹងគឺអត់បាច់ទេបាទប៉ុន្តែខ្ញុំចង់និយាយចំណុចត្រង់នេះខ្ញុំចង់ថាអញ្ចឹងអ្វីដែលសំរងស៊ីលើកវាជាមោទនភាពវាជាផលប្រយោជន៍ហើយពិភពលោកគេបើកប្រទេសដោយសារតែកត្តា3យ៉ាងទី1គេបើកប្រទេសនៅក្នុងការរឹតបិទតាមរយៈដូចជាពាក់ម៉ាស់តាមរយៈដូចជាឈរចម្ងាយគ្នាមួយម៉ែត្រអីផ្សេងផ្សេងករណីផ្សេងផ្សេងទី1ទី2គឺគេញែកគេធ្វើតេស្តនៅស្រុកបារាំងនៅស្រុកអាមេរិកក៏ដោយនៅស្រុកបារាំងគឺផែនការរបស់រដ្ឋដូចលោកប្រធានសន្និសីទថាដែរបាទនេះគឺគេធ្វើតេស្តមួយសប្តាហ៍ឲ្យបាន700,000រហូតគេធ្វើតេស្តតែបីគេធ្វើតេស្តដើម្បីញែកឃើញទេដើម្បីទប់ស្កាត់មានការធ្វើតេស្តនេះនៅកម្ពុជាអត់ធ្វើតេស្តប្រកាសថាអត់មានឆ្លងទេដល់តែទៅនៅវៀតណាមថាឆ្លងអេមិនគួរនិយាយតែប្រេះតែប្រដាណាឥឡូវនិយាយឲ្យច្បាស់មកមានអត់ហេតុអីពីព្រោះមិនបើឆ្លងនៅប្រទេសកម្ពុជាមានតែខ្យល់កស្លាប់ដួលភីងហើយប្រទេសកម្ពុជានឹងអត់ធ្វើតេស្តបើធ្វើតេស្តមានណាដឹងអាហ្នឹងឥឡូវនិយាយនេះគេធ្វើតេស្តដើម្បីញែកគេញែកគេវិវត្តទៅរកអាចំណុចមួយដែលលោកប្រធានសំស៊ីនិយាយហ្នឹងគឺលិខិតឆ្លងដែនដែលបញ្ជាក់អំពីភាពស្មលិខិតឆ្លងដែនដែលបញ្ជាក់អំពីភាពស្មនេះមានមនុស្សខ្លះមានអង្គតិគាល់ពីធម្មជាតិមានភាពស្មពីធម្មជាតិតែម្ដងណាមនុស្សខ្លះវាមានភាពស្មកូវីដនេះវាអត់អាចវាយលុកឲ្យបានទេវាមានអង្គតិគាល់ពីធម្មជាតិហ្នឹងអញ្ចឹងវាច្បាស់ជាមានមនុស្សប្រភេទហ្នឹងបើសិនជាយើងញែកវាធ្វើតេស្តញែកអ្នកឈឺនិងអ្នកជានិងអ្នកដែលមានភាពស្មពីនោះសេដ្ឋកិច្ចដើរបងប្អូនអ្នកអាចធ្វើការបានអាចធ្វើដំណើរបានអាចហោះហើរបានអានឹងជួយស្រោចស្រង់ណាទាំងសុខភាពទាំងសេដ្ឋកិច្ចនៅលើពិភពលោកហ៎អានេះគេហៅថាការងារពិតប្រកបការងារបញ្ញាការងារជួយមនុស្សមែនទៅការងារទៅការងារបោកទេមែនទៅការងារទូរទស្សន៍50ប៉ុស្តិ៍អាងតែពេលគេបោកបានចិត្តបោកទេមែនតែការងាររបៀបតែយឺសម្បើមផងហ៎យេអីសតើប្រកាសអីណាអបអសាតអបអសាតឥឡូវនេះកម្ពុជាបានបើកប្រទេសឲ្យប្រទេសដែលបានបាត់នោះចូលវិញហើយបងប្អូនមិនដឹងចេះថាប្រទេសខ្មែរសម្បើមណាឥឡូវគេបើកវិញហើយមុនអាណាថាពួកនឹងខ្លាំងគេបាត់ពីមុនបាត់ពីមុនបាត់ដោយសារអីនិយាយតដៃសូរិយាស្រីដោយសារតែគេបិទប្រទេសរបស់គេចុះឥឡូវបើកដោយសារអីដោយសារគេបើកប្រទេសរបស់គេបាត់ទៅចុះមកថាខ្លាំង